Hello ជម្រាបសួរបងប្អូនអ្នកគ្នាវិលមកជួបជាមួយនឹងខ្ញុំវីដេអូថ្មីទៀតបាទហើយបងប្អូនអ្នកគ្នាកុំភ្លេចជួយចុច Subscribe អ្នកមួយដើម្បីទទួលបានវីដេអូថ្មីថ្មីពី Channel របស់ខ្ញុំហើយនឹងអ្នកគ្នាឥឡូវនេះយើងមានហើយ Bulldozer ហើយនឹង Excavator ហើយនឹងឡានលើកដីយើងហើយនឹងហើយ Spiderman អ្នកគ្នា Spiderman